ហេតុអ្វីបានជាព្រះមហាក្សត្រនរោត្តមសីហនុដាក់រាជសម្បត្តិឆ្នាំ1955យោងតាមរដ្ឋធម្មនុញ្ញកម្ពុជាឆ្នាំ1947ព្រះមហាក្សត្រត្រឹមតែជាប្រមុខរដ្ឋតែមិនអាចកាន់អំណាចឡើយដូច្នេះហើយនៅថ្ងៃទី2ខែមីនាឆ្នាំ1955ព្រះមហាក្សត្រនរោត្តមសីហនុបានដាក់រាជសម្បត្តិថ្វាយព្រះបិតាព្រះនាមនរោត្តមសុរាម្រិតក្នុងគោលបំណងចូលរួមក្នុងឆាកនយោបាយនេះគឺជាឆ្នាំចាប់ផ្ដើមនៃរបបសង្គមរាស្ត្រនិយមរបស់សម្ដេចសីហនុការបង្កើតរបបសង្គមរាស្ត្រនិយមពី3សប្តាហ៍ក្រោយដាក់រាជ្យសម្ដេចសីហនុបានបង្កើតចលនាសង្គមរាស្ត្រនិយមដែលព្រះអង្គមិនបានចាត់ទុកជាបកនយោបាយទេតាមរយៈចលនាថ្មីនេះព្រះអង្គចង់បន្ទាបតម្លៃរបស់បកនយោបាយនិងចង់ជំនួសកន្លែងរបស់ពួកគេនៅលើឆាកនយោបាយសង្គមរាស្ត្រនិយមបានចូលរួមក្នុងការបោះឆ្នោតជាតិក្នុងឆ្នាំ1955តែជាការបោះឆ្នោតលើកទី1ក្រោយពេលប្រទេសទទួលបានឯករាជ្យពីបារាំងសង្គមរាស្ត្រនិយមទទួលបានអាសនៈទាំងអស់នៅក្នុងសភាដោយបានទទួលសន្លឹកឆ្នោតចំនួន 83% នៃចំនួនសន្លឹកឆ្នោតសរុបគណៈបកប្រជាធិបតេយ្យឈរលំដាប់ទី2នៅក្នុងការបោះឆ្នោតឆ្នាំ1955ទោះបីធ្លាប់បានឈ្នះការបោះឆ្នោតជាតិលើកមុននៅក្នុងឆ្នាំ1946និងឆ្នាំ1951យ៉ាងភ្លុកទឹកភ្លុកដីក៏ដោយគណៈបកដែលជាប់លេខរៀងទី3គឺបកប្រជាជនដែលទទួលបានតែ 4% នៃសន្លឹកឆ្នោតសរុបប៉ុណ្ណោះដោយខកចិត្តនឹងលទ្ធផលនៃការបោះឆ្នោតនេះមេដឹកនាំចលនាកុម្មុយនីសសៀវហេងបានអស់សង្ឃឹមក្នុងការបន្តចលនាតស៊ូរបស់ខ្លួនលោកជឿជាក់ថាមនុស្សភាគច្រើនលើសលប់គាំទ្រសម្ដេចសីហនុសូម្បីតែក្រុមអិសរាជមួយចំនួនក៏បានចុះចូលជាមួយរដ្ឋាភិបាលថ្មីរបស់សម្ដេចសីហនុដែរនោះហេតុនេះលោកបានចុះចូលជាមួយរដ្ឋាភិបាលសម្ដេចសីហនុនៅឆ្នាំ1959លោកបានជួយដល់កងកម្លាំងសម្ដេចសីហនុក្នុងការស្វែងរកទីតាំងនៃចលនាកុម្មុយនីសចាប់ខ្លួននិងសម្លាប់សកម្មជនបកប្រជាជនបដិវត្តន៍ខ្មែរជាច្រើនអ្នកបន្ទាប់មកទូសមុទ្រនួនជានិងប៉ុលពតបានបន្តចាត់ចែងបកដើម្បីសាងកម្លាំងកុម្មុយនីសឡើងវិញដោយមានការជួយជ្រោមជ្រែងពីប្រជាជនកម្ពុជានៅក្រៅប្រទេសដែលត្រឡប់មកពីប្រទេសបារាំងដូចជាអៀងសារីសុនសេនអៀងធីរិតជាដើមនៅឆ្នាំ1955សម្ដេចសីហនុក៏បានសម្រេចចិត្តដើម្បីដឹកនាំប្រទេសកម្ពុជាដោយប្រកាន់យកនយោបាយអព្យាក្រឹតនៅក្នុងគ្រាដ៏លំបាកមួយដែលមានការប្រឈមមុខដាក់គ្នារវាងលោកខាងលិចនិងលោកខាងកើតនៅក្នុងសម័យសង្គ្រាមត្រជាក់ក្នុងខែមេសាឆ្នាំ1955សម្ដេចសីហនុបានចូលរួមនៅក្នុងសន្និសីទអាហ្វ្រិកអាស៊ីដែលគេហៅថាសន្និសីទក្រុងបាឌុងនៅប្រទេសឥណ្ឌូនេស៊ីដែលចូលរួមពីប្រទេសចំនួន29ហើយដែលភាគច្រើនទៅរួចផុតពីនឹមអាណានិគមថ្មីប្រទេសដែលបានចូលរួមទាំងអស់នោះបានសម្រេចចិត្តស្ថិតនៅជាប្រទេសអព្យាក្រឹតក្រោយមកក្រុមប្រទេសអព្យាក្រឹតនេះបានក្លាយទៅជាចលនាមិនចូលរួមបកសម្ព័ន្ធដែលប្រទេសកម្ពុជានៅតែជាសមាជិករហូតមកដល់សព្វថ្ងៃនេះនៅក្នុងសន្និសីទក្រុងបាឌុងនោះហើយដែលសម្ដេចសីហនុបានជួបជាមួយនាយករដ្ឋមន្ត្រីចិនជូអេងឡាយដែលក្រោយមកបានក្លាយជាមិត្តជិតស្និទ្ធរបស់ព្រះអង្គមេដឹកនាំជាច្រើនដែលបានជួបជាមួយសម្ដេចសីហនុនៅសន្និសីទក្រុងបាឌុងនោះដែររួមមាននាយករដ្ឋមន្ត្រីចិនជូអេងឡាយនាយករដ្ឋមន្ត្រីឥណ្ឌាចាវ៉ាហាឡានេរុប្រធានាធិបតីឥណ្ឌូនេស៊ីស៊ូកាណូ
បានមកធ្វើទស្សនកិច្ចនៅប្រទេសកម្ពុជាក្នុងឆ្នាំបន្ទាប់ខែកញ្ញាឆ្នាំ1960បកប្រជាជនបដិវត្តន៍ខ្មែរបានធ្វើមហាសន្និបាតបកជាសម្ងាត់មួយនៅស្ថានីយ៍រថភ្លើងក្នុងទីក្រុងភ្នំពេញមហាសន្និបាតបកនេះធ្វើឡើងដើម្បីរៀបចំផែនការយុទ្ធសាស្ត្រនិងវិធីសាស្ត្រថ្មីដើម្បីធ្វើបដិវត្តន៍ព្រមទាំងបង្កើតលក្ខន្តិកៈថ្មីរបស់បកនៅក្នុងឱកាសនោះបកបានបដូរឈ្មោះពីបកប្រជាជនបដិវត្តន៍ខ្មែរទៅជាបកពលករកម្ពុជាការផ្លាស់ប្ដូរឈ្មោះបកនេះគឺជាសញ្ញាពួកកុម្មុយនីសកម្ពុជាដាក់ឋានៈរបស់បកខ្លួនឲ្យមានឋានៈស្មើនឹងបកពលករវៀតណាមថ្មីត្បិតតែបកពលករកម្ពុជានៅតែស្ថិតនៅក្រោមការណែនាំរបស់កុម្មុយនីសវៀតណាមក៏ដោយសមាជិកមួយចំនួនយល់ថាការផ្លាស់ប្ដូរឈ្មោះបកនេះគឺជាជំហានដំបូងមួយឈានទៅរកការរំដោះខ្លួនពីការត្រួតត្រារបស់វៀតណាមហើយនេះជាមូលហេតុដែលប៉ុល ពត ប្រកាសនៅក្នុងឆ្នាំ1979ថាបកកុម្មុយនីសកម្ពុជាត្រូវបង្កើតឡើងក្នុងឆ្នាំ1960មិនមែនក្នុងឆ្នាំ1951នោះទេប៉ុល ពត មិនចង់ឲ្យសាវតារបស់បកខ្លួនមានចំណងអ្វីជាមួយនឹងឥទ្ធិពលរបស់វៀតណាមនោះទេក្នុងឆ្នាំ1960ទូសមុទ្រជាលេខាបកនួនជាអនុប្រធានទី1ហើយប៉ុល ពត ជាអនុប្រធានទី2បន្ទាប់ពីទូសមុទ្របានបាត់ខ្លួនហើយប្រហែលជាត្រូវបានគេសម្លាប់នៅក្នុងឆ្នាំ1962សាឡុតសបានក្លាយទៅជាលេខាបកក្នុងខែកុម្ភៈឆ្នាំ1963នួនជាដែលធ្លាប់មានឋានៈលើប៉ុល ពត នៅតែជាអនុប្រធានដដែលហើយប្រហែលជាដោយសារគាត់ជាសាច់ញាតិរបស់សៀវហេងដែលបានចុះចូលជាមួយរដ្ឋាភិបាលសម្ដេចនរោត្តមសីហនុនួនជាគឺជាជនកុម្មុយនីសដ៏ស្មោះត្រង់មួយរូបហើយមិនចង់ប្រកួតប្រជែងតួនាទីជាមួយប៉ុល ពត ទេខណៈពេលដែលប៉ុល ពត និងនួនជាកំពុងដឹកនាំចលនាកុម្មុយនីសជាសម្ងាត់នោះមនុស្សដែលកំពុងមានប្រជាប្រិយភាពដូចជាខៀវសំផនហ៊ូនឹមនិងហ៊ូយុនដែលបានលាក់កំបាំងឆន្ទៈកុម្មុយនីសរបស់ខ្លួនត្រូវបានជាប់ឆ្នោតជាសមាជិកសភានៅឆ្នាំ1962